បរោះម្នាក់ប្រាថ្នាមុខខ្ញុំសុទ្ធតែមុនមុខគ្មានម៉ូតូជិះមុខគ្មានលុយចាយតែសប្បាយចិត្តដែលទទួលបានក្តីស្រឡាញ់ពីនារីម្នាក់មនុស្សសម័យបច្ចុប្បន្ននេះមិនជឿលើស្នេហាពិតនោះឡើយ ប្រកេតតែងតែឲ្យតម្លៃទៅលើសម្ភារៈទំនើបលុយឆៃនិងលុយចាយពេញដៃប៉ុន្តែមិនមែនបែបនោះទាំងអស់នោះទេក្តីស្រឡាញ់ពិតប្រកបអាចធ្វើឲ្យមនុស្សពីរនាក់មិនគិតអ្វីទាំងអស់គឺគិតតែការតស៊ូដើម្បីរួមផ្លូវជាមួយគ្នាទៅអនាគត ទោះលំបាកយ៉ាងណាក៏ដោយតម្លៃបរិសុទ្ធម្នាក់មកសតតែមុនហើយគ្មានទាំងលុយនិងរបស់របរតែបែរជាទទួលបានក្តីស្រឡាញ់ពិតប្រកបពីនារីម្នាក់ម្ចាស់ករណីហ្វេសប៊ុកមួយដែលមានឈ្មោះថាផនបរិបានរៀបរាប់បែបនេះថាកាលពីពីឆ្នាំមុនមកខ្ញុំសតតែមុននិងស្នាមសន្លាក់ហើយខ្ញុំមិនជឿថាប្រពន្ធខ្ញុំព្រមស្រឡាញ់ខ្ញុំនោះទេដោយមានប្រុសប្រុសអ្នកមានលុយឡាន ទំនើបទំនើបតាមស្រឡាញ់យើងច្រើនដែរខ្ញុំដឹងប៉ុន្តែខ្ញុំធ្វើធម្មតាទាំងដឹងថាខ្លួនគ្មានលុយគ្មានអ្វីគ្រប់យ៉ាងសូម្បីតែម៉ូតូកញ្ចាស់មួយគ្រឿងក៏គ្មានផងក៏ប្រពន្ធជាអ្នកឲ្យខ្ចីជិះដែរខ្ញុំចាំបានថាកាលនោះនាងបានបង្ខំខ្ញុំឲ្យខ្ចីលុយនាងបួនដងបើគ្មានលុយចាយមានណាគឺខ្ញុំចាញ់បោកគេទេគេឲ្យលុយនឹងទៅប៉ាវគេញ៉ាំអីសោះរាល់ថ្ងៃ នៅជំពាក់លុយប្រពន្ធចំនួន260ដុល្លារទៀតជំពាក់គ្រប់យ៉ាងឥឡូវប្រសិនបើកាលនោះប្រពន្ធខ្ញុំជ្រើសរើសយកអ្នកដែលមានលុយឡានសបាយមែននោះខ្ញុំប្រហែលជាអាចជឿថាមនុស្សស្រីគឺសុទ្ធតែត្រូវការសម្ភារៈទាំងអស់នោះមែនប៉ុន្តែវាមិនមែនអញ្ចឹងស្នេហាពិតគឺមិនគិតលើរូបរាងនិងទ្រព្យសម្បត្តិនោះឡើយហើយការរៀបការជាមួយមនុស្សដែលខ្លួនស្រឡាញ់គឺជារឿងដែលមានន័យបំផុត អាពីពីពីដល់មានន័យបំផុតមានតែម្ដងគាត់ក្នុងជីវិតដូចនេះហើយទើបមនុស្សម្នាក់ម្នាក់ព្យាយាមគិតគូរយ៉ាងល្អិតល្អន់មុនសម្រេចចិត្តទទួលយកវាការស្រឡាញ់គ្នារវាងមនុស្សពីរនាក់ បង្កើតចែងជាចំណងស្នេហាមិនអាចកាត់ផ្តាច់បានរហូតឈានជើងចូលរោងការសាងអនាគតរួមគ្នានេះគឺជាមូលហេតុសាមញ្ញបំផុតបង្កើតជាអាពាហ៍ពិពាហ៍ប្រកបដោយភាពផ្អែមល្ហែមមិនចេះរីងស្ងួតទៅថ្ងៃមុខ ព្រោះម្នាក់ម្នាក់សុទ្ធតែមានចិត្តលើគ្នាត្រូវទទួលរកចំណងអាពាហ៍ពិពាហ៍ដែលជួបមនុស្សដែលយើងស្រឡាញ់ពិតបង្កើតស្នេហាចេញពីចិត្តអាចដើរផ្លូវរួមគ្នាទៅអនាគតមនុស្សសម្រេចចិត្តរៀបការត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយ ចំណុចល្អរបស់ខ្លួនឯងចំណុចអាក្រក់របស់ខ្លួនឯងអ្វីដែលខ្លួនមាន គេអាចទទួលបានឬទេចំណែកអាក្រក់របស់គេវិញអ្នកអាចទទួលបានឬក៏អត់ថ្ងៃក្រោយពេលឆ្លោះគ្នាអ្នកអាចអត់ទ្រាំបានកម្រិតណាសេដ្ឋកិច្ចអ្នកទាំងពីរអាចល្មមគ្រប់គ្រាន់សម្រាប់បង្កើតគ្រួសារមួយហើយឬនៅត្រូវបង្កើតការស្រឡាញ់ពេញចិត្តអាណិតមេត្តាអធ្យាស្រ័យយោគយល់នោះចំណងអាពីពីពីរបស់អ្នកនឹងប្រកបទៅដោយភាពថ្លៃថ្នូរផ្អែមល្ហែមគ្មានអ្វីអាចបំបែកបានណោះឡើយជំនឿជឿជាក់ មនុស្សភាគច្រើនគិតលើរូបសម្បត្តិមែនទេប៉ុន្តែពេលរៀបការរួចទើបដឹងថាខ្លួនឯងគិតខុសព្រោះចិត្តមិនមែនចេះតែត្រូវគ្នានោះទេមនុស្សសម្រេចចិត្តរៀបការសួរខ្លួនឯងឲ្យបានច្បាស់ថាចង់បានគ្រួសារមានសុភមង្គលចេះយល់ចិត្តគ្នាឬយកគូស្នេហ៍ដើម្បីបង្អួតភ្នែកអ្នកដទៃកំខ្វល់នឹងភ្នែកគេកំខ្វល់នឹងសម្ដីគេព្រោះ ចង់ក្រោយគឺអ្នកទាំងពីរជាអ្នករស់នៅជាមួយគ្នាដើម្បីអនាគតអ្នកទាំងពីរមិនមែនដើម្បីអ្នកដទៃនោះឡើយប្រមិត្តជាទីមេត្រីអត្ថបទព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រមិត្តដែលបានស្នើនាំតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា